ត្រៀមខ្លួនមើលថ្ងៃលិចនៅកំពង់ភ្លុកខេត្តសៀមរាបមើលចុះថ្ងៃចិត្តលិចហើយស្អែកពេលថ្ងៃរះឡើងវិញគឺជាថ្ងៃថ្មីទៀតហើយពួកយើងមិនគួរចំចាំនៅរឿងដែលមិនសប្បាយចិត្តពួកយើងគួរតែប្រឹងប្រែងដើម្បីអនាគតឥឡូវហ្នឹងថ្ងៃចិត្តលិចហើយតែយើងជួបឧបសគ្គតិចតួចព្រោះដោយសារមានពពកបាំងប៉ុន្តែវាសោចន្លោះតិចតួចដែរអញ្ចឹងអ្នកនរគ្នាកុំភ្លេចណា like share វីដេអូនឹងមួយផងអ្នកទាំងអស់គ្នាមានអីនិយាយនៅក្នុងថ្ងៃហ្នឹងអត់មុនពេលដែលថ្ងៃរៀបលិចបើសិនជាអ្នកនរគ្នាមានអីនិយាយខមមិននៅក្នុងវីដេអូមកកុំបដ ாய் ពេលវេលាឲ្យនៅយូរពេកល្មមមកមើលថ្ងៃលិចខ្លះមកដឹងអត់នៅពេលដែលអ្នកនរគ្នាបានមើលថ្ងៃលិចចឹងធ្វើឲ្យអារម្មណ៍ផងយើងស្រស់ស្រាយខ្លាំងណារឿងដែលយើងមានទុកកង្វល់ទាំងប្រមាណវាធ្វើអាចរសាត់បាត់នៅក្នុងពេលហ្នឹងក៏ថាបានដែរអញ្ចឹងមកមើលមកមានគូក៏ដោយអត់គូក៏ដោយមកម្នាក់ឯងក៏អត់អីដែរដូចខ្ញុំអញ្ចឹងមកម្នាក់ឯងដែរហ្នឹងអត់មានគ្នាហងចុងក្រោយខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាពេលវេលារងចាំមើលថ្ងៃលិច 3-4 ម៉ោងផងខ្ញុំវាពិតជាមានន័យមែនតើសម្រាប់ខ្ញុំនៅក្នុងថ្ងៃនេះឥឡូវនេះពេលវេលាមួយហ្នឹងបានបញ្ចប់ហើយបើសិនជាអ្នកនរគ្នាស្រឡាញ់វីដេអូមួយនេះកុំភ្លេច like share វីដេអូនឹងមួយផងណាជាការលើកទឹកចិត្តខ្ញុំអូខេនៅក្នុងអារម្មណ៍ខ្ញុំពេលហ្នឹងខ្ញុំមិនដឹងថាត្រូវនិយាយមកទេអ្នកនរគ្នាវាបាទអញ្ចឹងអ្នកនរគ្នាមើលនៅក្នុងវីដេអូហ្នឹងទៅវា100 លានអត្ថន័យមែនតើសម្រាប់ជីវិតរបស់ខ្ញុំណាបាទខ្ញុំអត់ដែលបានមកមើលថ្ងៃលិចអត់ដែលបានមកថតអីចេះទេអ្នកនរគ្នាអើយលើកទី1ក្នុងឆាកជីវិតខ្ញុំហីបាទហើយពេលវេលាមួយហ្នឹងខ្ញុំចង់ចាំទុកនៅក្នុងកៅភ្នែករបស់ខ្ញុំបងខ្ញុំនិយាយស្មោះត្រង់ណាវាពិសេសមែនតើសម្រាប់ខ្ញុំពុកម៉ែបងប្អូនអរគ្នាទាំង view ទាំងអារម្មណ៍នៅជីកទូកដែលថ្ងៃរៀបលិចមើលថ្ងៃរៀបលិចថ្ងៃហ្នឹងវាពិសេសខ្លាំងណាស់អ្នកនរគ្នាខ្ញុំអត់ដឹងថាជីវិតខ្ញុំមាន10ឆ្នាំប៉ុន្មានដងទេអូយវាពិបាកពណ៌នានៅក្នុងអារម្មណ៍មួយហ្នឹងប៉ុន្តែសង្ឃឹមថាលើកក្រោយខ្ញុំនឹងអាចមកម្ដងទៀតក៏ប៉ុន្តែវាមិនមែនចំពេលវេលាដែលល្អអញ្ចឹងណាអញ្ចឹងវាពិសេសមែនតើនៅក្នុងថ្ងៃហ្នឹងការរងចាំរបស់ខ្ញុំវាពិតជាមិនខកបំណងទេវាពិតជាធ្វើឲ្យខ្ញុំនឹងមានរូបភាពឬក៏មាន memory មួយការចងចាំមួយដែលល្អនៅក្នុងខួរក្បាលរបស់ខ្ញុំអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងពុកម៉ែបងប្អូនដែលចូលចិត្តវីដេអូមួយនេះកុំភ្លេច like share ឲ្យខ្ញុំមួយផងដើម្បីជាការលើកទឹកចិត្តអ្នកនរគ្នាឃើញ view អត់ស្អាតណាហើយពេលដែលយើងថតទៅទៀតអានេះនៅកំពង់ភ្លុកទន្លេនៅខាងខេត្តសៀមរាបអញ្ចឹងហ្នឹងហើយនឹងគឺនៅខាងហ្នឹងព្រោះដោយសារតែខ្ញុំធ្លាប់មកដែរប៉ុន្តែខ្ញុំអត់ដែរមកចូលដល់ទន្លេអញ្ចឹងទេខ្ញុំមកធម្មតាចូលភ័យអញ្ចឹងណាអ្នកនរគ្នាឃើញអត់ view គឺស្រស់ស្អាតខ្លាំងមែនតើខ្ញុំនិយាយមែនគឺការចងចាំមួយហ្នឹងគឺខ្ញុំអត់ភ្លេចទេអ្នកនរគ្នាខ្ញុំចងចាំសឹងថាជីវិតរបស់ខ្ញុំចងចាំរហូតមកហើយខ្ញុំឆ្លាញ់វីដេអូមួយហ្នឹងខ្លាំងមែនតើអញ្ចឹងយើងមក